ខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយដែលបានមកជួបរួមរៀបចំវគ្គបណ្ដុះបណ្ដាលរយៈពេល2ថ្ងៃនេះហើយទទួលទៅនឹងអត្តកិច្ចអរហើយមានសិទ្ធិហើយលទ្ធផលដែលយើងបានទៅថ្ងៃនេះគឺឃើញថាលទ្ធផលល្អមែនហើយវិញយ៉ាងណាពីថ្ងៃនេះវាមានអារម្មណ៍ថាបាត់នៅតិចមែនតែសប្បាយចិត្តជួបរួមធ្វើកិច្ចការសង្គមនេះហើយខ្ញុំជឿជាក់ថាសកម្មភាពថ្ងៃនេះគឺជាសមិទ្ធផលក្រាប់កូនចៅក៏ជាបងប្អូនជំនាន់ក្រោយក្នុងការសិក្សារៀនសូត្រជាបញ្ជាជំនាញដល់ដល់ពួកគាត់ពួកគាត់នឹងក្លាយជាគុណធានមួយដ៏សំខាន់នៅក្នុងសហគមន៍បាទអញ្ចឹងតតនេះសូមចាប់ផ្ដើមសូមអរគុណដែលបានជាពិសេសដល់ជនទាំងពីរនាក់ចាំហើយនឹងថាដែលបានមកចូលរួមជួយចំណែកជួយដល់ក្នុងការរៀបចំអ្នកតំណាងនេះឲ្យបានធ្វើល្អល្អបាទហើយសូមអរហើយអរគុណដល់ម្ចាស់ជំនួយជាពិសេសដល់AJWS តាមព័ត៌មានបាទបានតែផ្ដល់